អានេះឃើញណាអីលោកចាំមកចាំមកចាំទៅពោះកំប៉ោងមកណែណោបាទលោកម៉ែរៀននោះនឹងថាណៃណាអឺម៉ែរៀអាអាអើយបលែងចាណាកូនសិនតបលែងធ្វើមកជាតិយើងណាចាម៉ែបើទិញធ្វើមកហូបឲ្យពុកយើងពុកកូនឯងណាកូនចាវិញចាំឲ្យចោលណាក៏ពេលទៅអានវាឆ្កែក៏កិនចង់តែខំឯងម្ដងអាក៏វាខ្វាយក្រោយវិញហ្នឹងយោនេះនេះឥឡូវអាក៏ពេលឯងនេះយើងប្រាប់ឲ្យស្រេចថាបើតរូនតើមិនបានទេប្រកាសតែយើងផ្ដាច់កូនហើយណាអាក៏ពេលបាទបើចង់យើងនៅម៉ាក់នេះរាប់ឆាប់ប្រញាប់ទៅបន្តិចយកអស់ម៉ងបលយោមិនមិនក្បៃគេយំពីណាកូនប៉ណ្ណាំងជ្រុកក្នុងហើយមានបាទបាទបាទមានអត់ក្បៃនេះគាត់ឡើងស្មើមកណាហេលោកមីហើយមួយថ្ងៃមួយថ្ងៃលាតាកូនយើងថាណើអ្នកតាធំមិនហេអាឃើញទៅហ៊ូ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 អានេះឃើញណាអើយលោកចាំមកចាំមកចាំទៅពោះកំប៉ោងមកណែបាទលោកអំពោះកំប៉ោងបោះឲ្យមកយកអើបាទលោកអំមិនអុយទេលោកអំខ្ញុំនឹងបាក់គាត់ខ្ញុំនឹងយល់ព្រមទៅតាមប្រសាសន៍អំទាំងអស់បញ្ចូលខ្ញុំហើយខ្ញុំគិតតែចេះតែម៉ែរីពេលតែកូនយើងកំបើពេលមានអាណាគេមកចែកទៅចូលមកចែកចង់ស្ដីដណ្ដឹងចង់ទៀតហេចង់ទៀតពេលមានមេត្រីស្ដីដណ្ដឹងហើយយើងត្រូវណៃណៃសាក់លបងមើលដកត្រង់ពីសោះតាណែមនុស្សនោះយាអាយវែងកន្ទុយពីអនុគ្រោះសោសំសាននោះទៀតណាស់ទៀតហ៊ូហ៊ូហ៊ូអើមួយទៀតហ៊ូហ៊ូតែក្រោយពីរឿងជ្រៀងបានសុបាយដែរលោកគ្រូព្រេងអបអសាតោទៅណា